ទៅថតអេកូបងបើថាទីគាត់អញ្ចឹងគេគាត់នឹងដាក់ក្រុមដបងដូចក្រុមប៉ុណ្្នឹងនេះព្រោះស្ដោខ្មៅចូលមកជួរុំដាក់ខ្ញុំមកបងចុកហ្នឹងតាមមកក្រុមហ្នឹងគឺបាក់ចុកបងហើយបញ្ជូនយកទៅទៅញាក់លើខែអញ្ចឹងគាត់បន្តក្រុមរហូតអញ្ចឹង24ម៉ោងគឺពេលតាមមើលហុកមកពេលតាមមើលហុកសេវាកម្មរបស់គេល្អមែនតែជប៉ុនហ្នឹងអរគុណច្រើន